សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំណែនាំនូវ keyboard ថ្មីមួយរបស់ Mchou គឺ model Mchou X75 ឥឡូវយើងមកបើកមើលខាងក្នុងទាំងអស់គ្នាយើងទទួលបាន manual នេះមានថែម dust cover ឲ្យយើងមួយនេះ keyboard ហ្នឹងក្នុងនេះក៏មាននៅខ្សែ keycap puller ហើយនិង switch អានេះយើងមានពណ៌ខ្មៅលាយប្រផេះគឺរាង matte black ហើយកន្លែង receiver របស់វាគឺយើងអាចបើកបិទចេះបានទៀតបាទដែលឆក់វាមានប៊ូតុង scroll wheel ដែលអាច click បាន mute ហើយយើងប្រើបាន 3 mode ខ្សែក៏បាន Bluetooth ក៏បាន wireless ក៏បាននេះ full RGB ពេលយើងបើកមកគឺភ្លើងប្រើ key គឺយើងអាច customize បានមាន side light ទៀតមើលពីក្រោយវិញជើងរបស់វាគឺមាន2កលៈបាទសងខាងមាន name plate របស់វាស្អាតមែនទែនហើយនេះវាជាប្រភេទ75%គឺ compact ចឹងកុំឲ្យខាតពេលយូរយើងមកតេស្តសលេងវាទាំងអស់គ្នា។